ឥឡូវនេះកំពុងតែ viral ខ្លាំងមែនទៅលើពាក់ខែ500គួរកុំយកគ្រួសារបកស្រាយដោយកញ្ញាម្នាក់បាទដែលគាត់ថាបុរសដែលមានត្រឹមពាក់ខែ500គឺមិនត្រូវគេយកទេខ្ញុំបានថាខ្លួនគាត់នឹងគាត់មិនយកទេបុរសដែលមានពាក់ខែ500ព្រោះអញ្ចឹងគាត់អត់រើសអញ្ចឹងណាពួកគាត់លក្ខណៈគាត់ជីវិតអ្នក high so អ្នកមានអីចឹងណាប៉ុន្តែដូចពីដើមដូចជាចេញពីកូនអ្នកក្រយទេប៉ុន្តែខ្ញុំគិតថាពាក់ខែ500ច្រើនណាបងប្អូនពាក់ខែ500ច្រើនណាសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងណាព្រោះពាក់ខែ500អាចនិយាយបានថាដំណាក់ឬក៏តំណែងឲ្យរៀងខ្ពស់ដែរហើយពាក់ខែបើតាមសេដ្ឋកិច្ចធម្មតា2-300ហ្នឹងថាច្រើនហើយសម្រាប់ប្រជាជនកម្ពុជាយើងហើយបរិះដែលមានពាក់ខែ500ហ្នឹងគឺខ្ញុំគិតថាច្រើនមកសម្រាប់ខ្ញុំហើយសម្រាប់គ្រួសារគឺត្រូវតែមានហើយបាទហើយតាមការវិម្លាយរបស់គាត់គឺខ្ញុំអាចនិយាយបានថាគឺគាត់ខុសបាទនេះគាត់និយាយដូចជាលើកដាក់ទៅខ្លួនគាត់ឬក៏យ៉ាងណាខ្ញុំមិនសូវជាសង្កត់ច្បាស់ដែរបងប្អូនគេ500គេកុំតន់មានគ្រួសារកុំតន់មានប្តីពាក់ខែតែខ្ញុំនេះពាក់ខែ250ប្រពន្ធមួយចាំស្រីក្រៅ2ទៀតអើយទៅបងប្អូនអើយបើបានពាក់ខែ500ជីវិតគ្រួសារខ្ញុំរងថ្ងៃនឹងរស់ទូធាយ៉ាងណានេះ500ច្រើនណាច្រើនអញ្ចឹងបានថាច្រើនហើយបងប្អូនគិតថាយ៉ាងណាដែរនេះពាក់ខែ500ហ្នឹងរយៈពេលប្រហែលថ្ងៃមុនគឺកញ្ញាម្នាក់មិនដឹងថាគាត់ឈ្មោះស្អីទេខ្ញុំមិនជាស្គាល់ទេតែមានការនិយាយឌៀមដាមឌឺដងផ្លែផ្កាច្រើនមែនទែនតាមសង្គម social media ផ្សេងដែលគេបកស្រាយខ្លះទៅក៏គ្រប់ត្រូលហើយអ្នកខ្លះទៀតក៏ប៉ុន្តែនៃការគ្រប់ត្រូលគឺមានតិចតួចហើយអ្នកដែលវាយបហាប្រតិដែលមានការវាយបហាអ្នកខ្លះក៏ចេញវីដេអូឌឺដងអីចឹងទៅថាបើគេមានប្រាក់ខែ500ក៏គេមិនយកគាត់ដែរអញ្ចឹងណាហើយគាត់និយាយមកលក្ខណៈថាមើលងាយអ្នកពាក់ខែ500ពាក់ខែ500ច្រើនណាច្រើនមែនទេព្រោះសេដ្ឋកិច្ចយើងឥឡូវវាធ្លាក់លុយ$500មិនជាតិចអីទេហើយសម្រាប់បងប្អូនយល់យ៉ាងណាហើយបើពីខ្ញុំគិតថាពាក់ខែ500មិនសំខាន់ទេសំខាន់យើងយកគ្នាជាដៃគូជាប្តីប្រពន្ធឬក៏ជាគូអនាគតទៅមុខគឺវាមិនអាស្រ័យលើប្រាក់ខែទេចង់បានក្តីសុខពិតប្រាកដគឺយើងស្រឡាញ់គ្នាយើងចាប់ដៃគ្នាយើងយកយល់ពីគ្នាហើយខិតខំប្រឹងប្រែងរស់ស៊ីទៅលុយកាត់ក្រោយទេហើយគាត់និយាយបែបនេះក៏អញនិយាយបានថាលក្ខណៈប្រទៀបបន្ថោកមនុស្សដែលមានពាក់ខែតិចណាបងប្អូនហ្នឹងហើយក៏ទៅពាក់ខែប្រហែលវាមិនសំខាន់ទេសំខាន់លើភក្តីភាពការតស៊ូព្យាយាមអ្នកខ្លះគាត់កើតចេញពីកូនកសិករកូនអ្នកឆែកៃក្រទេតែគាត់ខិតខំប្រឹងប្រែងរកស៊ីដូចដែលកញ្ញាហ្នឹងគាត់និយាយកញ្ញាហ្នឹងគាត់ចាប់ដើមចេញពីអ្នកក្រក្រៃដែរគាត់មិនមែនជាអ្នកមានអីទេតែគាត់និយាយមកលក្ខណៈថាលើសដែរលើសបាទអញ្ចឹងគាត់និយាយដោតទៅលើលុយគាត់ស្រឡាញ់លុយឯងមើលទៅប៉ុន្តែសម្រាប់មនុស្សបើគិតថាលុយសំខាន់ក៏យើងអាចចាត់ចំណាត់ថាលុយវាជាផ្នែកទី2ឯងអ្វីដែលសំខាន់គឺយើងចាប់ដៃជាគូដៃប្រពន្ធគូពាក់ជាត្រូវតែចេះស្រឡាញ់គ្នាយកយល់គ្នាទៅវិញទៅមកអញ្ចឹងទៅគោរពគ្នាទៅវិញទៅមកហើយចាប់ដៃគ្នាកាត់ខំរកស៊ីឲ្យមានបានទៅថ្ងៃខាងមុខអាហ្នឹងវាទៅជាការល្អនេះសម្រាប់ពីខ្ញុំណាបងប្អូនតើបងប្អូនយល់យ៉ាងណាដែរដូចខ្ញុំអត់ចង់បញ្ចេញមតិខាងក្រៅម្នាក់មួយមកហើយជាចុងក្រោយ
ចំនួនប្រាក់ខែ500វាមិនមែនជាកត្តាកំណត់ជោគវាសនាឬតម្លៃរបស់អ្នកទាំងស្រុងនោះទេអ្វីដែលសំខាន់នោះគឺរបៀបដែលអ្នកគ្រប់គ្រងវានឹងការមិនឈប់អភិវឌ្ឍខ្លួនរបស់យើងនឹងពីប្រាក់ខែ500ទៅ600ទៅ700ទៅ1000ឬក៏ទៅលើសច្រើនជាងនឹងទៀតអានឹងទៅជាការអភិវឌ្ឍខ្លួនរបស់យើងយើងចាប់ផ្ដើមពីចំណុច0រហូតទៅដល់មានបានអានឹងទៅជាការល្អទទួលស្គាល់ថាប្រាក់ខែតិចចាយមិនគ្រប់គ្រាន់ប៉ុន្តែយើងមិនត្រូវនិយាយបែបនេះទេបាទហើយអ្នកដើរទៅមុខត្រូវតែមានក្តីសម័យមួយដ៏រឹងមាំដែលច្បាស់លាស់កុំផ្ដោតទៅលើប្រាក់ខែខ្លាំងពេកបាទបើយើងធ្វើការអត់ល្អធ្វើការអត់លទ្ធផលប្រាក់ខែក៏វាមិនជាច្រើនគេមិនដំឡើងឲ្យដែរហើយជាចុងក្រោយមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នា